بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله تغني يوجد الحديث في بيرود أبرام تغطير نقنا مجبوني عن علي بن عمير رضي الله عنه قال: سمعت رسول الله صلى الله عليه وسلم يقول: من استعملناه منكم على عمل فكتمنا مخيطا فما فوقه كان غلولا يأتي به يوم القيامة، فقام إليه رجل أسود من الأسفار كأني أنظر إليه. الحديث رواه مسلم. خير من قنون حديثنا ده النبي صلى الله عليه وسلم فكا برمين رملك កំអុយធ្វើបែបនេះនៅពេលណាដែលគាត់មានទូនីតិអ្វីមួយគ្រប់គ្រងទៅលើរបស់ទ្របឬក៏គ្រប់គ្រងទៅលើការងារណាមួយកំអុយមានគេហៅថាកំអុយមានភាពអខ្យាណាភាពមិនស្មោះនៅក្នុងការងារឬមួយក៏គាត់មិនភាពមិនមានភាពអាម៉ានណាក្នុងការងាររបស់គាត់នឹងទេអញ្ចឹងនៅពេលសល្លឡោះអាឡៃហិវសល្លាមបានបញ្ជាក់ប្រាប់នៅក្នុងហាឌីសនេះ អំពីអាឌីអ៊ីប៊ីនអ៊ុមៃរ៉ាហ្រ៉ាឌីយ៉ាឡឡោហ៊ុអានហូបានយល់ថាខ្ញុំបានលឺរ៉ាស៊ូលឡោះសល្លឡោះអាឡៃហិវសល្លាមមានប្រសាសន៍ថាមនិស្តាអាមលណាហូមីនកុនអាឡាអាមលបុគ្គលណាហើយដែលយើងបានតែងតាំងឬក៏ប្រគល់ការងារអ្វីមួយឲ្យធ្វើមានថាការងារអ្វីមួយត្រូវបាននប៊ីសល្លឡោះសល្លាមតែងតាំងម្នាក់នោះឲ្យធ្វើយ៉ាឲ្យមានតួនាទីនឹងយ៉ាឲ្យមើលការខុសត្រូវទៅលើការងារនេះ នោះណាក៏ដោយដល់នាវីចាត់តាំងហ្នឹងហ្វកាធមណាមេខ្យាតាន់ហ្វាម៉ាហ្វូកហើយគាត់បានលាក់បាំងពីយើងនៅមួយជួយមួយឬមួយក៏តូចជាងហ្នឹងមានន័យថាពេលណាដែលគាត់មានតួនាទីទៅលើការងារមួយហើយតើគាត់ឲ្យយករបស់អ្វីមួយចេញ ចេញពីដឹងចង់និយាយថាគាត់យកមិនឲ្យគេដឹងទេដោយសារតែគាត់មានតួនាទីគាត់ជាអ្នកគ្រប់គ្រងគាត់ជាអ្នកមើលការខុសត្រូវប៉ុន្តែគាត់យករបស់ដោយមិនឲ្យសមាជិកផ្សេងដឹងមិនឲ្យអ្នកផ្សេងដឹងដោយគេហៅថាមានខ្យល់តនហ្វាម៉ាហ្វមិនជួលមួយឬមួយក៏របស់ទៅជាមិនជួលនៅទៅទៀតបើនិយាយចំទៅគាត់យកឲ្យគេដឹងទេកើណាហូលូលានយ៉ាទីពីយ៉ាមលកាយាម៉ានោះគឺជាគាត់លួចអំពីទ្រព្យជាប្រព័ន្ធហើយ ហើយគាត់នឹងត្រូវសងវិញនៅថ្ងៃកិយាមាហ្នឹងមានថាគាត់យករបស់អ្វីមួយដែលគាត់គ្រប់គ្រងដែលគាត់មើលការខុសត្រូវហ្នឹងគាត់យកឲ្យគេដឹងដោយសារគាត់អាងថាគាត់ជាអ្នកគ្រប់គ្រងជាអ្នកមើលការខុសត្រូវដូច្នេះអាហ្នឹងនៅវិសំប្រាប់ថាម៉េចកើនៅវូលូលានយ៉ាទីវិហ៊ីយ៉ាមលកិយាមាហ្នឹងគឺគាត់លួចពីទ្រព្យជាប្រព័ន្ធហើយគាត់នឹងត្រូវសងវិញនៅថ្ងៃក្រោយថ្ងៃកិយាមាហ្នឹង ฟะกามะอิลัยฮิรอจุลอัสวัดมินัลอันซอรสําหรับแต่เปนูมีบรอห์ม่ะเนี่ยได้ที่เนี่ยอันซอรเนี่ยได้รู้ในที่กรอกมะดีนะห์นั้นน่ะแกหาอันซอรก็บ้านเคราวโชกล่าวให้ฟะกานีอัมดุรุอิลัยฮะไปโดยที่ខ្ញុំមើលតែគាត់ចឹងฟะกอลให้គាត់ក៏និយាយថាអញ្ចេះអ្នកដែលក្រោកឈោមវិញមិញហ្នឹងនិយាយទៅកាន់នាវីសល្លឡោះអាឡៃហិវសល្លាមថាយារ៉ាស៊ូលឡោះអោរ៉ាស៊ូលឡោះ អកបិលអានីអាមលសូមលោកមេត្តាដកយកតំណែងចេញពីខ្ញុំចុះមានថាគាត់សុកចិត្តចោះចេញពីតំណែងរបស់គាត់ដែលនាវីចាត់តាំងគាត់ឲ្យគាត់មើលការខុសត្រូវទៅលើការងាររបស់គាត់ដោយសារថាគាត់បានលឺនាវីនិយាយយ៉ាងដូចនេះអ្នកណាហើយដែលមិនមានមនុស្សបោះវានណាអធិន័យកាលហ្នឹងដែលមិនស្មោះនឹងការងារលួចពីរបស់ទ្រព្យដែលខ្លួនកំពុងតែមើលការខុសត្រូវហ្នឹងលួចលោកយកចេញមកមិនឲ្យគេដឹងទេគាត់នឹងទទួលខុសត្រូវថ្ងៃក្រោយ យ៉ាចឹងម្នាក់នឹងដែលជាសហបត្តនាវីលឺអញ្ចឹងក៏គាត់សុំពីនាវីឲ្យនាវីដកដំណែងគាត់ចេញគាត់អត់ចង់មើលទេក៏ខ្លាចលោតធ្លាក់ចុះនៅក្នុងកន្លែងហ្នឹងពីព្រោះចិត្តមនុស្សនាប់សូវមនុស្សចង់បានណាដល់ពេលណាដែលចង់បានខ្លាំងពេកអាចយកពីរបស់ហ្នឹងដោយមិនប្រាកដគេឯងដោយមិនប្រាកដដំណឹងដល់អ្នកដទៃអាចទៅខ្លួនឯងជាអ្នកមើលការខុសត្រូវអាចជាអ្នកគ្រប់គ្រងអាចថាឯងនេះជាមានតួនាទីអីចឹងទៅក៏យកមិនឲ្យគេ
Mình đã nâng có xong Amiya bị nạ bí, ai nạ bí, đó là mẹ có chênh. Sau chất cho chênh bị đồng này. Ở có bí lãng đi à mà lực. Còn vô mà lực, nạ bí có mẹ có xa. Tất cả nhận năng quên mình là nạ bí có xua từ vĩnh đó nè. Ta mẹ riêng ấy cả lần. Ta mẹ bánh hạ vậy.
قال سمعتك تقول كذا وكذا من انك ما شاك كيم بان لي رسول الله لو بان مين برسان هان جه وين جه بي هندو انجام مين كات كلان كلاين كات تلاك تلو بكا انن كي كات سو جت جو جين بي دمنين اوي ان دب سين لان من جمع قوات قال وانا اقوله الان النبي مين برسان هان وانا اقوله الان كيم دي جي لبيني من استعملناه على عمل بقول ناك داوي ដែល យើង បាន ប្រគល់ តួ នីតិ អ្វី មួយ ឲ្យ គេ ធ្វើ ឲ្យ គេ មើល ការ ខុស ត្រូវ ពី ព្រោះ ធម្មតា នវី សរ សំ ចាត់ តាំង អ្នក នេះ ឬ ក៏ អ្នក នោះ ឲ្យ យាម កាម ឲ្យ មើល ការ ខុស ត្រូវ ឲ្យ ទទួល ផ្នែក នេះ ឬ ក៏ ផ្នែក នោះ អញ្ចឹង ដូច ជា នៅ ក្នុង ហាឌីស មួយ នវី សល្លឡោះ អាឡៃហ្វ សល្លាម បាន ចាត់ តាំង អាប៊ូ ហូរ៉ៃរ៉ា ឲ្យ មើល ការ ខុស ត្រូវ ទៅ លើ ខ្លាំង ទំនិញ មួយ ជា ខ្លាំង ទំនិញ zakat ណា نحن حديث أبي هريرة رضي الله عنه قال وكلني رسول الله صلى الله عليه وسلم بحفظ زكاة رمضان فأتاني آت فجعل يأتي من الطعام نحن حديث رواه البخاري نحن حديث نحن بقى حانتها نبي صلى الله عليه وسلم بانجات تان أبو هريرة أو جيم كام كلام تبني من الطعام قد مر كا خطر تلو كلام تبني نحن نحن جوب نحن جمع جنا أي كي قد مر كا خطر تلو كلام تبني جن قد مين تون تي يا نبي صلى الله عليه وسلم تاين تاين بقى تون تي أو صحابة أمو جنون فل أجل من هذه នៅពេលដែលលឺនប៊ីគាត់និយាយអញ្ចឹងនោះណាខ្លាចខ្លាចខ្លួនឯងធ្លាក់ចូលដល់ក្នុងសភាពការបែបហ្នឹងសូមពីនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមលាលេដូចលានជាមិនអញ្ចឹងណាហើយនប៊ីក៏ថាទីខាងឡើយនេះណាលឹងសូមបងម្ដងទៀតមនីសតាមើណាហ៊ូអាឡាអាមលនៅណាក៏ដោយដែលយើងបានចាត់តាំងគេឲ្យមានទូនីតិអ្វីមួយមានតម្លៃអ្វីមួយហ្វលយូជីប៊ីកាលីរីហ៊ីវ៉ាកាទីរីជូអូគេណាមកវិញ របស់ទីជឿក៏របស់ច្រើនដែរគេបានយកទៅនោះអញ្ចឹងយើងថានៅពេលដែលខ្លួនឯងកាន់តម្លៃកន្លែងហ្នឹងកន្លែងល្អអានៅពេលអញ្ចឹងគាត់នៅឃើញថាគាត់ជាគាត់ធ្វើការកន្លែងល្អអីអញ្ចឹងគាត់បានចំនួនច្រើនដោយប្រការនេះឬក៏ប្រការនោះដោយសារតែគាត់មានទូនីតិគាត់យកនេះយកនោះអីអញ្ចឹងអានោះបានទេណាវាគេថាម៉េចណាវាថាហ្វលយូជីវាកាលីរីវាកាទីរជោអគេយកអារបស់ដែរគេយកទៅនោះទីក៏ឲ្យច្រើនដែរយកមកវិញហ្នឹង ព្រោះអានោះវាមិនមែនហក់របស់គាត់វាមិនមែនជាអ្វីដែលគាត់នឹងទទួលបានទេប្រសិនណាបើជាកម្មសិទ្ធិរបស់គាត់ជាចំណែករបស់គាត់ក៏ទទួលយកតែមិនមែនជាចំណែករបស់គាត់ទេមិនមែនជារបស់គាត់ទេគាត់មិនត្រូវយកទេអ្វីដែលគាត់យកទៅហើយត្រូវយកត្រឡប់មកវិញនប៊ីសសំប្រាំកន្លែងនេះណាហ្វាម៉ាអ៊ូទីយ៉ាមីនហ៊ូអ៊ូទីយ៉ាមីនហ៊ូអខរហើយអ្វីដែលគេបានផ្ដល់ឲ្យគាត់គាត់យកចោះ នៅពីប្រាប់ស៊ុលឡោះអាឡៃហ៊ីវ៉ាសឡាមចង់និយាយថាអ្វីដែលទីមាំអ្វីដែលថ្នាក់ដឹកនាំប្រធានហកម្មប្រគល់ឲ្យដែលមានការដឹងលើពីនីតិពីនោះអីចឹងក៏ទទួលយកទៅអីទេដោយសារគេឲ្យណាតែអឺបើមកនោះហ៊ីអានអ៊ីនតាតែអ្វីដែលគេហាមគាត់គាត់ក៏ត្រូវតែឈប់មានន័យថាអ្វីដែលគេហាមគាត់គាត់មិនឲ្យយកដូចជារបស់របរដែលយកដោយមិនមានការអនុញ្ញាតពីថ្នាក់ដឹកនាំជាប្រធានជាហកម្មជាអីផ្សេងៗក៏ជួនរបស់ហ្នឹងគឺត្រូវយក
robot dương nằm bấy chọ dương chủng nối máu đào khó cho bọc như thế rồi đẹp khác cắt ăn tư để tì robot con nhé cắt rốt chủng nối đấy đôi mình sọt cho bạn rốt chủng nối máu vô lươi đi vô đi vô nối đấy mình miến cho bọc mình ăn nhạt rồi thì chân dương trâu trâu hơi miên ca prong prayat nhé prong prayat miên tên nhé đây miên tầm này hãy ăn cắt luôn ai nhớ miên tư để tì vô đi vô nối ăn ra miền Nam cho cháu ăn cháu ăn ăn cứ ăn bàn thì để đi sau lò và sang vùng miền đấy vùng miền làm miền tây nữa cái này đi cháu sau đó mọi người nói là cả đó đây miền tây thì ở với mùi đi lần gì mình chẳng nó có trời sớm hơn nó tụi đi tìm một con bị xây một con cứ có cực rộng từ lửa trọng sản bản cực rộng từ lửa khen tụng ninh cực rộng từ lửa cực rộng từ lửa Ivan rồi có cực rộng từ lửa à với mỗi đại kế đã tụi đi tìm có cực rộng có bơ ca cơ trâu nhưng chẳng có trời mình ảnh mà nà nà có trâu cực rộng ở bản lộ rồi bỏ thì mà nâng cần mình trời dốt rồi bỏ nâng đói đây mình biên ca ý dinh bì imam bởi con đạp xe như thế rồi bỏ thì mà nâng kiểu tăng cháy thì ở tăng bánh cháy thì chỉ ở họ là bọn Islam nhưng chẳng có trâu tục rồi bỏ nâng cháy ở nhà Islam có bàn bọc bàn nào chỉ họ là bọn có thật tự dụng mà tại bởi sân nào bọn có trong dụng môn nâng cứ bọn bàn thì nên được nông hà dịch nè bí sá lo sáng bằng hành như dạng bệnh này
នៅពីប្រាំថាម៉េចនៅពីប្រាំបែបនេះថា មជុល 1 ឬក៏ទូជាងនឹងទៅទៀត អានឹងយកប្រព័ន្ធនឹងចូលយកច្រើនជាងនឹង យកច្រើនជាងនឹង ប៉ុន្តែខ្លះមានយកមិនតិចអានតែខ្លួនឯងមានអំណាចមានគេហៅថា នាំនេះមកនាំមនុស្សមកយកនេះយកនោះអញ្ចឹងទៅមិនយកទីចណាយកតែមកកណោយកបកគេណាអត់បានទេអាហ្នឹងគឺទៅបង្វិលរបស់ហ្នឹងទៅឲ្យម្ចាស់គេទៅឲ្យដាក់ទៅកន្លែងរបស់រួមហើយបែងចែកទៅលើអ្នកដែលអាចនឹងទទួលយកវិញយកបានអហឺដល់សល្លឡោះអាឡានាប៊ីយានាមូហាំមាត់វ៉ាអាឡាអាលីហ៊ីវ៉ាស៊ូហ្បីវ៉ាសាឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោះវ៉ាបារកាទូ